អញឲ្យរង្វាន់អរគុណបាទហើយលោកឪក៏ឲ្យរង្វាន់ដែរបាទអរគុណបាទហើយចាំឲ្យមីហ្អែងមកកញ្ចប់បាទបាទដួងអីចៅដួងអើហើយថៃបានទៅបបៃអូមកខាងគូអញនិយាយរបស់យោនេះមិនម៉េចហើយស្អីចៅដួងហើយស្អីភៀងកអញ្ចឹងលបាំគេនិយាយហមអញ្ចឹងហីអូសំទោសយ៉ាងអញច្រឡំអើងប់អញចង្អុលមុខអញទៅលបាំគេរំចឹងពុកអើហឺនៅមើលទៅដូចជាមិនទាន់សប្បាយចិត្តទេព្រោះតែកម្មវិធីព្រឹកមិញណាគេរៀបចំច្រើនណាស់ខ្ញុំចង់ឲ្យពុកឯងរៀបចំមកច្រើនជាងនេះនៅមានទៀតទេពុកមានមានណាបងនេះមើលចាអ៊ំមកនៅខាត់របាំចៅដួងនេះវាទន់ភ្លន់សុភាពរៀបសារនារីខ្មែរបើចឹងកូនអញមិនសប្បាយទេឯងមានដឹងថាអ្នកណាចេះរំឆៃយ៉ាំទេរំដងឌឿហ្នឹងហើយបងកុយខ្ញុំគាត់ចេះដែរអាយទៅសួរមើលចេះអត់ងយ៉ាប់បានមីតុងព្រលឹងនេះម្ដងទៅទៅមហៅអូនចឹងដើម្បីអូនអញរហូតអោបអោបអូនឲ្យបើចឹងអោបអញឯអញអូយបងឯងធ្វើទៅចាំយប់ហ្នឹងអូនឲ្យមួយបោកអញទៀតអានឹងបោកទៀតក្នុងវត្តផងមនាងតោះព្រមទៅពីតាម3អូនអង្គរឿមានពីរមានស្រីមានប្រុសអានេះអញ្ចឹងអូបែនភ្លេចអង្គរឿមានស្រីមានប្រុសអញ្ចឹងអ្នកណារួមប្រុសខ្ញុំរួមប្រុសចាស់ស្រីមីតុងពលឹងនេះរួមស្រីបងអញអត់អញ្ចឹងអញទៀតចាហ្នឹងឯងបងអញអញក៏អញទៅប្រុសឬខ្ញុំស្រីឬខ្ញុំហើយទី1ខ្ញុំរួមប្រុសយាយទៅបែរនឹងពួកអាភ្លេងនោះក៏អញែអញៃទៀតអាញែអញៃយ៉ាប់ណាអញែញុកហើយអាឡៃលើអាមីមើមនំនិយាយពួកនោះនេះស្រីស្រីទៀតអើកុំប្រាញ់ខាស្រីស្រីពាក់នោះរំណាអត់ឲ្យរំទេស្រីគឺធ្វើឲ្យចាំជាស្រីមូលហ្នឹងមូលហ្នឹងគាត់ទៅរស់វេទនាណាអញែអញអូបាយអេឈប់សិនសំពត់នេះវែងណា
គឺមនុស្សស្រីគេត្រូវសម័យឥឡូវនេះគឺគេត្រូវការស្លៀកអខ្លីយ៉ាងនេះបន្តិចស្លៀកអខ្លីទូជីទីអោកណោកបងខ្ញុំដែរស្រីណាអត់ដោះចឹងទេអាស្រីគេមានស្រីគេនោះអូហើយតាមចំហៀងហ្នឹងឡានដឹកដីគៀបាត់ហើយគៀមិនហៀងអាមួយដឹកឆ្លងខ្នល់ហ្នឹងវាអត់មើលអាប្រកាច់ហើយចូលណាអាប្រកាច់ចឹងឡានដឹកដីអូងាប់ហើយថ្ងៃមុនអញស្រីនឹងអញតាក់ជើងដួលប្រកាប់មុខចង្អត់យ៉ាប់អីមិនបោះយកនេះវិញមិនស្អីឲ្យញឹមតិចហើយអើមើលញឹមមិនណាចាប់ប្រុសមិញមិនប្រុសហើយស្រីអើស្រីញញឹមដាក់ភៀវយ៉ាយរងឌឺធ្លាក់លូហើយហ្នឹងលូហ្មេចអានេះតួមនុស្សតាតួអង្គឌឺតាហើយចាអាមនុស្សរមអារងរមធ្លាក់លូខ្ចូលក្នុងហើយហ្នឹងមនុស្សចឹងអាអ្នកដល់ក្នុងជួយអញផងជួយអញផងអាអ្នកដឹកដៃអញធ្លាក់លូស្រែកពីក្នុងមកហ៎មិនសบายទេអ្ហាអត់សบายទៀតកុំថាសบายទេមនុស្សគេសบายអីចឹងចឹងចឹងហ្នឹងគាត់នឹងខ្ញុំលើកទឹកចិត្តគាត់ឲ្យគាត់វិញសិនណាពុកប៉ុន្តែអត់សុខទេខ្ញុំចង់ស្រីបើចង់សុខជីពងហោះមួយពងហោះពងខ្យល់អត់ទេលោកពូលោកពូរកអ្វីលេងទៀតតើណាអូយអញខ្ញុំអត់សុខចិត្តទេធ្វើអីចន្ទ្រអត់មានមាត់អញឯញ៉ៃនិយាយគ្នាហើយអញយកតែដៃហែងទេកាន់ហាជួយអត្រត្រត្រហៅគាត់ហៅអមឯងហៅអមហៅគាត់មកហៅគាត់អើយអមហើយអើយកូនណាអើមកខ្ញុំហៅអើយអើយបានជិញអមមកមើលមកស្ដាប់មកទីអូបាទមានសុរីមានសុបាទណាស់ណាស់ព្រះមានសុបាទមានសុបាទអើអូយលោកពូនេះមិនដឹកស្មាតទេតែលោកពូចេះម្លឹងម្លឹងបាទតែលោកពូក៏ទៅខ្ញុំចង់ស្ដាប់ណាស់ពីរួចបាទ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 ពីរួចដែរអស់សាត្រូតិសាត្រូតិអោជូហមតិអោខួតអកៃបាទនេះកែងហើយចង់អញខៃអីអីអោខោអញអីអីដល់អញហ៎ដល់អញហ៎ងាប់តែអញចុះធោវាយអញទៀតងាប់តែអញហ៎ប្រកាច់អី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 អានេះវិញហើយស្ងៀមតែនេះងាប់អញណាស្នេហ៍ឆ្លើយងាប់អញខោអាចូលខោមើលអញមកខាងនេះឯងចូលនេះតាអអសុំឲ្យលោមនាងI'm sorry.
ោច្រូតពាក់បានពាក់ឲ្យដៃវែងពាក់ដៃខ្លីចាំបាត់នេះហ៎បាត់អីតាងាត់ទេតាងាត់តាងាត់ឲ្យនោមមកវិញចាំឲ្យទៅមកអើប្រហែលជាខាស់កហើយនេះបាទហើយហើយទៅយកប្រៃយមឲ្យមកគាត់ឯហងខាស់កគេបានហើយបាច់កូនទៀតទេអោះចឹងឲ្យយកតែកាសកាសឯងកែបអេម៉ែអេលាត់អីលាត់ណាស់លាត់អីលាត់ណាស់ហាលាត់លាត់អីលាត់ណាស់អូយងាប់អញអារបស់យោងាប់អញអូចឹងនេះងាប់ឯងចឹងអោកងោកអញរស់បានហើយបានហើយនេះបាទបាទជក់ប្រៃម្ដងទឹកអូមកទេមកទេបាទមកទេជក់ទេខ្ញុំមកចេះជក់ទេបាទជក់ទៅជក់ទៅបើឲ្យវាហត់ហើយជក់ដល់នេះនេះទៅណោណោណោអើគុំទៅណោអើសំណងសំណងអត់នេះណែអើយគេជក់ប្រៃជក់មាត់ហើយឯងជក់ចំោះជក់មាត់ជក់រងថ្ងៃចំោះជក់ម្ដងបាននេះតែគេអូយើងឈ្នះហើយនេះបានហើយអើយពើមកមើលសាសបងអើអើយអូនណាបាទទៅយកចេកយកឲ្យបងកុលអូយមកចេកអីទៅលោកឯងលោកអត់ស៊ីទៅអូយអត់ឃ្លានទេស៊ីទៅអូយអញមានងាប់ឯងអត់ទេលោកគ្រូលោកគ្រូហត់មែនណាហូបចេកមួយទៅដើម្បីចេកទៅអត់ឃ្លានហងហូបទៅណែហងទៅបកាយតបកាយហត់ឲ្យយកអាហូបអញត្រូវរហូតអញហីកញ្ញាគប់អញកញ្ញាគប់អញហីហីអូយអញមកទេឯង100000ណៃហីអីអីហីហមហមលឺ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 ហមហមកណាកណាហេមិនកំស៊ីគឺមកបាទខ្ញុំចូលចិត្តបន្លែមួយចែកអូយអញឯងម៉ែអញបាច់បានច្រឹមការពារបរិស្ថានគុំពង្រាយព្រេះផ្ដាស់មកមកខូចបរិស្ថានដូចថាចង់និយាយថាយើងហូបអីហើយយើងដាក់ចូលធុងសំរាមតិចទៀតឡានសិនត្រីគេដឹកយកទៅសិនត្រីស្អីគេសិនត្រីកន្លែងឡានសំរាមនេះអូនហើយជាដែរហើយហើយនេះហើយវិញជាដែរចាប់បាយមាននៅទេអូអង្គទៅយកបាយយកមកទេមកទេមកទេទៀតខ្ញុំមកទៅកូនអូយកុំអីកុំឲ្យវានេះងាប់អញទៀតអើយអញណាហើយមើលស្មានស្មានមកមកនេះណែខ្ញុំបាយទៅងាប់អញងាប់បាយមួយដៃវាអូងាប់ងាប់អូងាប់ងាប់ងាប់ណាចូលសិនត្រីទាំងអស់ការពីបរិធានមើលដៃយកប្រឡាអូនយកទឹកឲ្យវាលាងចេញកូនលាងឲ្យទេម៉ាច់ទេខ្ញុំដាក់បាទទេម៉ាច់ម៉ាច់ដាក់ហីអើយចូលអញអញថាឯងយកអលហើយអាប្រកាច់អើយងាប់នៅអញហីអាប្រកាច់អញហីអើណែលាងដៃចេញអត់លក់ជូតមាត់ជួយអីចេញទៅលោកធ្វើបាមុខរោគបាសនេះអត់អត់
បរិស្ថានមកអូនណាអូនលក្ខណាកូនទីនេះពុកយកកុយទៅងូតទឹកចាញ់មើលប្រឡាក់សមិទ្ធសមអស់ហើយសบายអត់កូនសบายចិត្តហើយប៉ុណ្ណឹងពុកអឺមកមកទៅងូតទឹកចាញ់ជួលកោជួលអកៃអកៃនេះជួលអីនេះអូវ៉ាប៉ាអកៃអកៃមកនេះអីមកនេះមកនេះអើអកៃអកៃហើយមិនឲ្យជួលគេបើអត់ចេះអត់ចេះណែមកនេះចាអូហៅហៅហៅសហាយមកហៅនឹងឯងដើម្បីអូនដើម្បីអូនអត់ឲ្យដើម្បីអូនឥឡូវអញដើម្បីអូនឯងនេះជោគអញជោគដល់ប្រអប់លេខអញខាងក្នុងសាលម៉ាឡូអូមើខ្ញុំអត់ចេះទេគេជួលតាអានទៅគ្រូឲ្យអាកុយណាបាទប៉ុន្តែគ្មានលើកទី2ទេចាប់ពីថ្ងៃនេះទៅគឺត្រូវថែកូនអញឲ្យល្អបាទបើសិនជាថែកូនអញមិនល្អទេក្បាលឡើងគឺអញដេញក្បត់ចោលដូចជាសត្វធាតចឹងបាទបាទអ៊ំសុំទោសលក្ខណាចាប់ពុកពេលនេះខ្ញុំអរគុណគាត់ណាស់នេះកូនតបានគាត់ទេខ្ញុំសប្បាយចិត្តណាស់ពុកកុំស្ដីបន្ទោសគាត់អីមួយសប្បាយចិត្តដែរមួយចាអរគុណណាស់ទូបីទៅប្រមាណតបងក៏អត់បញ្ហាដែរចាលោកពុកមកកាយណាស់អឺមកក្នុង